ចាញយហើយឃើញផ្កាអំបាននេះញយផ្កាចាហ្នឹងវាសំទៅផ្កាស្អាតសំថតដែរហ្នឹងហើយផ្កាកុលាបស្អាតញយមើលភីបងដើរទៀតបងភីមិនដើរបុកឡានគេទឹកផ្កាហ្នឹងហើយហើយថ្ងៃនេះគឺបងសិហាដើរក្នុងដើរទស្សនាហាត់ប្រានដើរសិក្សាអំពីបរិស្ថានដែលមានសម្រស់ស្រស់ពូបៃតងស្រស់ពូពេញទៅដោយដើមឈើមានផ្កាតាមសួនតាមផ្លូវតាមទីសាធារណៈតាមព្រៃភ្នំហើយនេះគឺការថែរក្សាការដាល់លម្អដើមឈើរបស់អញ្ញាធួប្រទេសស្វីសបងប្អូនជនជាតិគឺរដូវនេះរដូវផ្កាអញ្ចឹងហើយថ្ងៃនេះជាលើកចុងក្រោយនៃបងសិហាលោកមកទស្សនាប្រទេសស្វីស2ខែលោកមកទស្សនាប្រទេសស្វីស2ខែគឺស្អីលោកនិមន្តទៅមានតុប្រទេសរបស់ព្រះអង្គវិញហើយលោកនឹកស្រុកមកមីហៀងនាំដើរហាត់ប្រានហើយក៏មើលបរិស្ថាននៅជុំវិញទីក្រុងប៊ីលផងដែរហើយទីនេះគឺមានបលាយទឹកបងប្អូននៅខ្មែរយើងប្រព័ន្ធធារាសាស្ត្រប្រជាជនគេរស់នៅបានសក្តិសុខនេះផ្សិតនេះផ្សិតនេះសន្តិគេហូបបបាក់លៀងផ្លែអស់យើងអត់ទុកចិត្តយើងហូបមិនកើតមិនហៀងនោះមកក្អែយពោះរដូវចំណីអាហារអីបែកកូនបែកអីទៅថ្ងៃឡើងចេះវានាំកូននឹងចៅវាដើរហាត់ប្រានតាមទៅផ្ទះចេះហើយក៏វាហាត់ប្រានវាជជែកគ្នាណាណាហូបរបស់ហូបឆ្អែណាណារបស់ហូបឆ្ងាញ់ដូចនោះយើងដូចហ្នឹងហ្នឹងហើយនៅសត្វក្អែកគឺវាជួបជុំគ្នាជីវងវាស្រែកសួរគ្នាថាស៊ីឆ្អែនៅហើយបានហូបឆ្ងាញ់អត់មានបាននំប៉័ងមានបានគ្រូសង់អត់នេះបងគឺឲ្យតែមានផ្ទះបុរាណគេបច្ច័យគំនូមិនថាគំនូស្អីទេនេះមីគំនូអីគេញ៉ាំមីយេអញ្ចឹងហ៎នេះគំនូគេស្អាតអពុះគំនូគេគូឲ្យតែមានចិញ្ចឹមផ្ទះចាស់បច្ច័យមានគំនូនេះគឺមិនថាមួយថ្មីមិញបាទកាលពីមុនអត់មានរបស់នេះនេះទោះថ្មីសតនេះខ្ញុំដើរមួយឆ្នាំតើអត់មានហ្នឹងនេះហើយគេគំនូរនេះគំនូរស្អីមានរូបមនុស្សមានរូបតុក្កតាហើយយើងមើលមិនយល់ព្រោះនៅគេសំដៅថាបានសំដៅទៅលើវប្បធម៌អរិយធម៌ស្អីទេយើងមិនដឹងទេហ្នឹងហើយបន្តបើតែយើងដឹងម្ដងយ៉ាងណាគឺយើងមើលទស្សនាកំសាន្តលេងទៅបងប្អូនខុសពីគំនូររចនាបថបែបពុទ្ធសាសនាខ្មែរយើងឆ្ងាយមែនទែនមានអ្នកជិះកង់ហាត់ប្រានមានអ្នកដើរកំសាន្តអីទៅដល់ប្រតិការជិះកង់នេះនេះមានមាវមាវតកតាមាវអូនេះមាននេះនេះមានគេធ្វើបាបមនុស្សនេះមានគេវាយមានគេតែបាញ់ណាមួយណាបាញ់ណាមួយនៅបជាសួរចម្លើយនេះអានេះដូចខ្មែរក្រហមបងដូចខ្មែរក្រហមចាប់សួរចម្លើយគឺបែបហ្នឹងឯងនេះមើលមានអ្នករបស់មួយគ្នានៅចាំអាគ្នាបាញ់ពងអាគ្នាបាញ់ក្បាលអាគ្នាណាចាំវាយក្បាលអេមានវាយហ្នឹងឯងអ្នកពពកអត់ត្រកគេនេះ
អូទឹះអើយពពូនគេបានពត់ពកគេស្លាប់ទៅនេះនេះគឺពរូបអូលីគេគូតអើក៏ស្លាប់ទៅໄວខ្មៃចឹងនេះបើថានេះអូនេះក៏នៅមើលទ្រូមួយដែរនេះអានេះអានេះរត់ភ្លើងមកថារត់ភ្លើងនេះមិនស្អីអូយើងកំនូគេអ្នកបងប្អូនឮសំឡេងចាស់សัตว์នេះស្រីកូនសัตว์យំអានេះបីសាច់ស៊ីឃ្លៀន Hungry Monster បងប្អូនសហឬស្គាល់ Hungry Monster ហើយពីថតចឹងបងប្អូននៅម្ដុំនេះអូនេះមានព្រីតំបន់ណា private private គេយើងថតដល់ហាត់ប្រានដល់ជាមួយនឹងញុំហៀងជាមួយនឹងព្រះអង្គសេហាខ្ញុំហើយនឹងមមីពៅហើយដើរថតទៅជប់កូពីរាយកន្លែង private របស់គេគេជប់កូពីរាយហើយគេថាណៃជប់កូពីរាយជប់ក្មេងណៃមានកូនក្មេងគេមិនឲ្យយើងជប់ដែរព្រោះយើងដើរតាមផ្លូវសាធារណៈធ្វើមិនមិនជប់បងប្អូនអឺយកធ្វើមិនបានហើយជប់របស់ជើងណាមានកន្លែងមកជើងតាំងយើងមកមុនឲ្យមានអត់ទេផងរូបតុកតក្រមមីកមាននេះនេះមើលទឹកហូវ៉ាវយល់យល់ហើយដើរថ្ងៃនេះដើរជាមួយបងសិហាជាលើកចុងក្រោយលោកទឹកខ្មែរវិញមិនដឹងថ្ងៃណាបានលោកបានមកលេងទៀតទេប៉ុន្តែសង្ឃឹមថាមានឱកាសនឹងបានជួបព្រះអង្គសិហាលើកទី2មកទស្សនានៅប្រទេសស្វីសប្រទេសអាល្លឺម៉ង់ប្រទេសបារាំងប្រទេសអ៊ីតាលីអីចឹងទៅនៅសុកវិញហឺមងាយណាអាថលិតទេនោះសាធារណៈកម្រងនេះព្រះអង្គសិហាស្អែកលោកទឹកខ្មែរវិញយីនោះលោកទឹកខ្មែរវិញស្អែកថ្ងៃនេះនំដាហាត់ប្រានមើលបរិស្ថានទឹកហូរទឹកធ្លាក់មនុស្សនេះបានប៉ុណ្ណឹងឯងស្អែកលោកទៅវិញហ្នឹងពួកខ្លាំងលើខ្លាំងហូបខ្លាំងតែប្រព័ន្ធទ្រេសាប្រព័ន្ធទ្រេសាបោះប្រទេសស្វីសឬប្រព័ន្ធទ្រេសាតូចមួយនៅក្នុងក្រុងរបស់គេគេគឺយកវារអគ្គិសនីបានប្រើព្រោះថាយើងមកថ្ងៃមុនលោកខ្លាឆ្វងខ្លាឆ្វងនេះទឹកឡើងណាទឹកបុកឡើងគួយនេះគឺប្រព័ន្ធទ្រេសានេះយើងអាចយកវារអគ្គិសនីយកទៅប្រើប្រាស់ក្នុងក្រុងបានព្រោះគេធ្វើបច្ចេកទេសគេធ្វើទី3កន្លះនឹងនិយាយគេអាចបរិយាកាសនេះអាចយកបានទៅបរិយាកាសនេះទៅធ្លាក់ញ៉ាំទៅបងណាព្រោះទៅលំហៀមទៅលំហៀមហ្នឹងហើយតែប្រទេសគេធ្វើអីមួយមួយគឺមានប្រយោជន៍ដើម្បីទៅតាមភូមិតាមអីគេជាប្រព័ន្ធទ្រេសាសតែគេអាចយកវារីវប្បកម្មនេះបានច្រើនកន្លែងប្រទេសនោះព្រោះគឺវារីវប្បកម្មមកគេនេះបានច្រើនណាមកគេយកវារីពងរបស់ទឹកធូរត
ាមរីវប្បកម្មគេនេះគឺมันទៅអស់ហួសសម័យទេបងប្អូនប្រើប្រាស់ទឹកមានទឹករត់ទៅហូររត់ទៅច្រើនបានផលរត់ទៅរកគិលីរត់ទៅច្រើនបងទឹកល្អពីបងប្អូនគេអាចមានភ្លៀងអីនៅខាងលើច្រើនឬក៏គេបើកទឹកនេះទៅហូរចេះសត្វទីក៏អាចនៅបាននៅហូរវ៉ាវហ្នឹងបងប្អូនមិនលើអ្នកនាំដំណឹងស្ដាប់ទៅទឹកនេះហូរវ៉ាមកនេះអត់ថាផាត់មួយទឹកមួយកំឡុងទឹកខ្លាំងវ៉ាវអូអត់បានទឹកមួយទៅទឹកមួយលើកំបាញ់មកទៀតអាចធ្លាក់មកនៅនេះម្ដងទៀតនៅណាទេវាសាខ្លាចទៅខោខ្លាំងព្រោះនៅរត់មកនេះតែតាមនេះទៀតក៏ស្រកវិញខ្លះបណ្ដាបណ្ដាព្រោះទឹកស្រកទឹកអីវិញបណ្ដាបណ្ដាហើយទីនេះកន្លែងនេះក៏ជាកន្លែងផ្លូវយើងដើរហើយមានផ្ទះសំដែងគេនឹងគួយញ៉ាំអីនៅទីនេះគេមានកម្មវិធីអីជប់លៀងអញ្ចឹងទៅក្នុងកបកាអូនៅកបកាទៅនោះកាផ្លែផ្លែអញ្ចឹងទៅវ៉ាវ beautiful អូនេះបងអូនស្អីគឺវាផ្កាទៅដើមឈើទាំងឡាយទាំងពួងសុទ្ធតែផ្កាខ្ញុំគិតថាវាគឺផ្កាពីគេនេះពូពេញតាមមាត់បឹងតាមមាត់អូតាមមាត់បលាយតារបងផ្ទះតាមផ្ទះនេះគឺសុទ្ធតែផ្កាបងដាំផ្កាហើយផ្កាខ្លះក្អូផ្កាខ្លះក៏វាជាសម្រស់ផ្កាមួយរសស្រកាស្រស់ស្អាតណាស់
យើងដើរហាត់ប្រានបានជិតមួយជុំហ្នឹងបងដើរហាត់ប្រានបានជិតមួយជុំនេះដេកខ្សាច់ហ្នឹងមើលអ្នកខ្លះទាំងប្រុសទាំងស្រីអ្នកខ្លះក៏រត់គេរត់ហ្នឹងគឺគេដើរអ្នកខ្លះដើរហាត់ប្រានអ្នកខ្លះជិះកង់ហាត់ប្រានអ្នកខ្លះក៏រត់ហាត់ប្រានអ្នកខ្លះក៏ទៅហាត់ក្នុងជីមអីចឹងទៅបងការហាត់ប្រានមានច្រើនប្រភេទណាស់យើងមិនចង់ហាត់ប្រាននៅក្នុងជីមយើងអាចរត់ហាត់ប្រានបានបងប្អូនគឺរត់ហាត់ប្រានក៏ល្អម្យ៉ាងដែរណាដូចយើងនេះបងស្រីនេះក៏រត់ហាត់ប្រានហ្នឹងហើយក៏រត់ហាត់ប្រានហ្នឹងចេញញើសចេញអីគឺក៏រត់ដើម្បីសុខភាពបងប្អូនរត់ដើម្បីសុខភាពខ្លួនគេម្នាក់ម្នាក់ណាគេនៅស្រុកនេះគេមានអាហារហូបចុកគ្រប់គ្រាន់គេមានការងារធ្វើគ្រប់គ្រាន់គេរស់នៅដោយសុវត្ថិភាពគ្រប់គ្រាន់ប៉ុន្តែខ្វះអាហារមានអាហារគ្រប់ប្រភេទបងប្អូនមានអាហារការងារមានអាហារដែលមានគុណភាពនៅតាមផ្សារនៅតាមគូបមានអាហារបែបធម្មជាតិដើរស្រូបយកខ្យល់បរិសុទ្ធពីព្រៃភ្នំពីបន្លែទឹកពីទឹកពីអីចឹងទៅពីការលំអផ្សេងផ្សេងតែក៏មានកង្វះអាហារច្រើនជាពិសេសគឺអាហារផ្លូវចិត្តអាហារផ្លូវចិត្តអាហារស្នេហានេះគឺអ្នកខ្លះមានវិបត្តិច្រើនគឺដោយសារអាហារស្នេហាណែចូលកាន់តែច្រើនមកមីកង់ណែដល់រាប់ណាដែលយើងស្នេហាដែលយើងមិនបានត្រៀមចិត្តគឺធ្វើឲ្យមានវិបត្តិផ្លូវចិត្តណែដល់រាប់ណាធ្វើមានវិបត្តិផ្លូវចិត្តគឺធ្វើឲ្យយើងមានស្រីយំមានយំមានអីយ៉ាងទៅណាខ្លះណែនេះអត់ចង់កទេប៉ុន្តែវាខ្លាចជាស្រីខ្លាចជាមួយឈួតខ្លាចជាអីយ៉ាងទៅប្រទេសណាមានរដ្ឋមានរដ្ឋមានរបបផ្លូវចិត្តរដ្ឋច្រើនពេកជនថ្មីមកគេមិនពេញចិត្តចាំហើយអ្នកដែលមានរបបផ្លូវចិត្តច្រើនតាមរយៈស្នេហាគឺអ្នកដែលមានស្នេហាដំបូងចាប់ចិត្តគ្នាទៅស្រឡាញ់គ្នាអូលោកលឿនចង់ក្រោយទៅបែកបាក់គ្នាអា2 3ខែណាការពារជីវិតមកការពារចិត្តមកធ្វើឲ្យមនុស្សនោះអាចទៅលៀបឆ្នាំទៅលោះសម្រាប់ខ្លួនទៅចង់កអីចឹងទៅនៅកម្ពុជាយើងវាមានទូទាំងសកលលោកប៉ុន្តែថាប្រទេសនៅក្រីក្រគឺគ្នាវាមានហានិភ័យច្រើនទៀតដោយសារខ្វះក្រុមអ្នកបច្ចេកទេសសម្រាប់ជួយសម្រួលផ្លូវចិត្តខ្វះអ្នកប្រឹក្សាផ្លូវខ្វះអ្នកប្រឹក្សាយោបល់ហើយនៅម្នាក់នៅគ្នារត់ទៅគ្រូទាយតានិយាយប្រសងអីចឹងទៅអស់ទេចៅជួប៉ុន្តែប្រទេសអ្នកមាននេះគឺគេត្រូវការអាហារផ្លូវចិត្តមួយគឺធ្វើម៉េចដើម្បីឲ្យសុខភាពគេរឹងមាំបណ្ដាគ្នាអូដូចជាឡើងកັບទឹកទៀតខ្លះទៀតជួបគ្នាថ្មីថ្មីហ្នឹងហើយស្រុកនេះហ្នឹងហើយជំងឺក្តារកសែតអាយុ70គឺគេនៅចោះរោសង្សារអូមានចឹងទៀតនៅណាខ្លះគេអាហារធម្មពលគេចិញ្ចឹមហាត់ប្រាណតរិយាជិះកង់គេអត់មានជាសត្រូវនៅណាខ្លះគេប៉ុនខ្ញុំឃើញស្រុកនេះខ្ញុំមើលណាខ្ញុំមើលស្រុកនេះអ្នកដែលមានសភាពមង្គលវ័យដែលមានសភាពមង្គលជាងគេគឺមនុស្សវ័យចាស់វ័យកណ្ដាលវ័យចាស់គឺមនុស្សចាស់ពីអាយុ65ឡើងទៅនៅស្រុកនេះគឺចាស់ទៅគេជាវ័យចាស់ហើយគឺមនុស្សគឺភាសាស្លាញ់គ្នាស្មោះហ្មង
ឡើងគ្នាស្មោះមើលថែគ្នាមើលអីទៅបានជួបគ្នាហើយហើយអ្នកដែលស្លាញ់គ្នាមួយទៀតគឺវ័យ60ឆ្នាំ65ឆ្នាំនោះទៅមានស្នេហាទី3អីទៀតមកវ័យទាំងហ្នឹងមានអឺដល់ពេលហើយអ្នកដែលស្មោះមួយទៀតគឺវ័យមានដូចចាប់ដល់ចាប់ពីវ័យ30ឡើងមានកូនមួយកូនពីរនេះចាប់ដល់ស្មោះគ្នាមកប្រាវអត់គ្នាបានទេបាទចូលដល់វ័យដល់45ហើយចាប់ដល់បីក្នុងទៀតនេះយេធ្វើអ្នកបោកអាប់ធ្វើអ្នកអីធ្វើពីវាបងឯណាក់ឡាគេហាត់ប្រាណតាមរយៈម៉ូតូគឺម៉ូតូឡើងភ្នំឯណាគេចាត់ហាត់ប្រាណតាមរយៈការដើរឡើងភ្នំអ្នកខ្លះគេចេះហាត់ប្រាណតាមរយៈទីសាធារណៈប្រជុំជនអីចឹងទៅមានណាបងប្អូនចង់អូមេកាតម្លៃអូមេកាតម្លៃម៉ានអ្នកអត់ដល់នារកាអូមីកាបងដល់រោងចក្រនារកាអូមីកាហើយនេះទឹកល្អពីមកភ័យភ្លៀងនៅលើច្រើននឹងយ៉ាងណាយើងមិនដឹងទេទឹកល្អ